លេងឈួរដាក់ skin ហើយធ្វើចេះលេងឲ្យ enemy វាយយើងឲ្យងាប់10ដងចាំមើលគ្នាយើងមាន reaction មិនដែរហើយខ្ញុំវាយចាញ់អត់ហ្គេមហ្នឹងហើយបើសិនជាគ្នាយើងមានតម្រូវការចង់ top up diamond ដែលមានតម្លៃសមរម្យធូរថ្លៃទាំង Free Fire ទាំង Mobile Legends ហើយ top up ភ្លាមបាន diamond ភ្លាមអីហ្នឹងគឺគ្នាយើងអាច top up diamond ជាមួយនឹងវិបុលឥឡូវនេះយើងដើរមកដល់ trade enemy ហើយឲ្យអាលូកាត់កាប់លេងមួយងាប់ម្ដងអាលូកាត់ដាក់ឆ្ងល់ដល់ហើយកន្លែងនេះយើងដើរចូល trade ម្ដងទៀតងាប់2ងាប់3បាគីតូថាខ្ញុំងាប់4ងាប់5ងាប់6ងាប់7ងាប់8ងាប់9ងាប់10តោះយើងវាយ enemy វិញយើងលេងមែនតែនកន្លែងនេះ Lancelot គេវាយសិតតែស៊ីងស្ទីងឯណាសំខាន់ណា Lancelot ដាក់ spell flicker ទៀត flick ចូលស៊ីគ្នាខ្ញុំបានទៀតហើយយើងវាយមួយដៃពីរដៃទៅ trade ជួយបាញ់បាន kill យើងទៀតហើយបន្ទាប់មកទៀតគឺយើងមក mid lane ដោយសារតែ Lukas នេះលយច្រើនណាស៊ីខ្ញុំបានច្រើនពេលយកមើលវាយសិតតែចង់កាប់1 3 4ណាមានអីទៀតបាក់ក៏យើងដោបន្ទាប់មកទៀតកន្លែងនេះ Lukas ហក់ចូលយើងទាត់មួយជើងខាង recall មួយពងធ្លាក់មកវិញអត់ដាច់ទេថែមមួយដៃពីរដៃទៀត lane ហើយកន្លែងនេះខ្ញុំឃើញ map តិចតិចៗដែរឃើញ Lancelot ពួនក្នុងស្មៅជាន់មួយដាច់បាត់បន្ទាប់មកទៀតគឺយើងទប់ផ្ទះដោយសារតែ enemy បុកផ្ទះយើងខ្លាំងណាស់ហើយខ្ញុំខំប្រឹងទប់ខ្លាំងមែនតើកន្លែងហ្នឹង Lancelot ចាក់ស៊ីងយកស៊ីងឡើងខ្ញុំទាត់មួយជើងផោងទៅដល់គេដាក់ skill ទី2 enemy វាយខ្ញុំងាប់បាតចាញ់ យោអ្នកអត់មើលវីដេអូនេះគឺដឹងតែស្ដាយតែហ្មងដោយសារតែខ្ញុំមាន challenge ឲ្យគ្នាយើងលេងហើយ challenge ហ្នឹងគឺខ្នាតធំយកហ្មងគ្នាយើងឃើញ skin ឈូខ្ញុំលេងអត់ចង់បាន skin ហ្នឹងអត់ឬក៏ចង់បាន skin Paquito Street Fighter អត់គឺថាបើសិនជា page របស់ខ្ញុំឡើងបាន 30K follower ទៀតឬក៏ TikTok របស់ខ្ញុំឡើងបាន 30K follower ទៀតគឺខ្ញុំនឹងធ្វើការញ៉ាំញ៉ាំ skin ហ្នឹងឲ្យអ្នកទាំងអស់គ្នាដោយសារតែវីដេអូហ្នឹងខ្ញុំផុសលើ TikTok ដែរអញ្ចឹងយើងអាចនិយាយចំចំបានទេក៏ប៉ុន្តែបញ្ជាក់តិចខ្ញុំមានតែមួយគ្រាប់ទេចាំមើលបុគ្គលណាសំណាងណហើយចាំមើលគេ follow យើងអត់ណនិយាយទៅបើសិនជាឡើង follow កាន់តែច្រើនជាងហ្នឹងទៀតគឺខ្ញុំអាចនឹងពិចារណាដាក់ប្រហែលជា2 skin អីទៀតឲ្យអីចឹងណាហើយ skin Street Fighter មួយមួយគ្នាយើងដឹងហើយ5000ទឺដល់គ្នាយើងហើយថ្ងៃស្អែកវេលាម៉ោង3គឺជាថ្ងៃ free ticket របស់ event Street Fighter ហើយអញ្ចឹងបើសិនជាគ្នាយើងមានតម្រូវការចង់ top up diamond ដើម្បីយក ticket គឺគ្នាយើងអាច top up diamond ជាមួយនឹង Vibol Shop បានតម្លៃ diamond គេសមរម្យទេគ្នាយើងរីឯសេវាកម្មវិញគឺលឿនជូនគ្នាយើងយកហ្មង diamond សុវត្ថិភាពដល់ account top up ភ្លាមបាន diamond ភ្លាមចុច link ដែលខ្ញុំដាក់ឲ្យក្នុង comment ហ្នឹងក៏បានឬក៏គ្នាយើងចូលទៅកាន់ជ្រោមវាយពាក្យថា vibolshop.com ក៏បានដែរឬក៏ឆាតទៅ page Vibol Shop ក៏បានដែរហើយដើម្បីឲ្យ challenge នេះឆាប់បានជោគជ័យគឺគ្នាយើងកុំភ្លេចជួយ share ម្នាក់មួយសង្ឃឹមថាគ្នាយើងអត់ចិត្តអាក្រក់ឯណោះ។